មួយរយៈនេះសឹងតែ90%ហើយឃើញថាបងស្ត្រីមួយចំនួនមានបញ្ហាមករដូវអញ្ចឹងនៅពេលដែលស្ត្រីមានបញ្ហាមករដូវមិនថាគាត់មានបញ្ហារដូវមកតិចរដូវមកច្រើនឈឺចាប់ពេលមករដូវឬក៏រាំងរដូវឬក៏រដូវមកមិនទៀងឯងតាក់ទងជាមួយនឹងបញ្ហានេះគឺប៉ះពាល់ច្រើនមែនតើតាក់ទងជាមួយនឹងបញ្ហាផ្លូវចិត្តរបស់គាត់តាក់ទងជាមួយនឹងបញ្ហាសុខភាពពិសេសគឺសម្រស់អញ្ចឹងអ្នកខ្លះគាត់អាចនឹងពិបាកក្នុងការមានកូនអ្នកខ្លះគាត់អាចនឹងមានការឡើងមុនឡើងជាំឡើងអាចរុយជ្រុះសក់ឬក៏ធាត់ខុសពីធម្មតាឬក៏ស្គមខុសពីធម្មតាអញ្ចឹងតាក់ទងជាមួយនឹងបញ្ហាវរដូវមួយគឺសំខាន់មែនតើបើសិនជានិយាយពីបញ្ហាសុខភាពបងមួយចំនួនដែលមានបញ្ហាវរដូវគាត់អាចប្រឈមនឹងការកើតគីសគីសទៅនឹងស្បូនដៃស្បូនគីសជ្វាមាសមិនត្រឹមតែប៉ុណ្ណឹងទេប៉ះពាល់ដល់ការនៅជាមួយគ្នាដោយគាត់អាចនឹងបាត់បង់ចំណងគាត់អាចនឹងមានអត់មានអារម្មណ៍ទេគាត់អាចនឹងមានការស្ងួតទៅនឹងតំបន់ពិសេសដែលអាចបង្កឲ្យគាត់មានការក្តៅផ្សាកាហាយហើយអាចនឹងមានការធ្លាក់សខុសពីធម្មតាទៀតបើសិនជានិយាយពីការធ្លាក់សវិញស្ត្រីទូទៅគឺអត់អាចបណ្ដោយបានទេបើសិនជាគាត់មានការធ្លាក់សខុសពីធម្មតាបើសិនជាធ្លាក់សកកដំដុំស្អិតស្អិតខាប់ខាប់មានពណ៌មានក្លិនមានរមាស់ហើយអានេះគឺជាបញ្ហាមួយដែលអាចប៉ះពាល់ទៅផ្នែកស្បូនបានហើយសម្រាប់ការមករដូវដូចគ្នាបើសិនជាមករដូវលក្ខណៈកកដំដុំកម្ៅកម្ៅអាហ្នឹងគឺអាចបង្កឲ្យគាត់មានជាបញ្ហាកើតគីសបានអញ្ចឹងឆាប់រកដំណោះស្រាយអញ្ចឹងសម្រាប់បងអូនដែលគាត់មានចម្ងល់តាក់ទងជាមួយនឹងបញ្ហាវរដូវអត់ទាន់ដឹងថារដូវមកទៀងមិនរាំងរដូវមិនមិនទៀងមិនអីមិនគាត់អាចទំនាក់ទំនងធ្វើការប្រឹក្សាយោបល់បានមានចម្ងល់ទៅលើបញ្ហាសុខភាពផ្នែកផ្សេងៗទៀតអាច comment សួរបានអរគុណ។